chúng biết xưa cũng mai mong ôn được học nếp chụp chúng mình được chụp bàn mà đó tiền hai lệch OSD ngày này đã chụp sẵn rút ra luôn là nửa trùng sự không tha cũng mai mong ôn được học nếp được bên chất thân nhà thằng học nếp là mình xem sẵn cứ chỉ mình đưa mình không học mẹ này tại mình đưa mình xem sẵn nên không trừng vì bất kỳ bạn tôi chụp chơi trực trạm thiếp chụp chơi cắt lãng bị cả tỏ sự nên biết xe mặt rộng OSD ពីចិត្តប្រលឹងហេបងក៏អរគុណអូនដែរព្រមស្នេហ៍បងព្រមនឹងចិត្តព្រមឲ្យក្បែរហេទោះបីបងមើលទៅដូចខុសពីគេក៏អូននៅតែព្រមស្នេហ៍អូនមិនដែរខ្វល់អីទេទោះប៉ម៉ាក់អូនជេរស្ដីថាស្រឡាញ់បងធ្វើអីមើលទៅដូចថ្មីពីណាំងវ៉ៃសាក់ដៃសាក់ជើងឃើញឡើងរញ៉េរញ៉ៃអាពីមើងងាយទាំងអស់នេះខ្ញុំទទួលស្ដាប់គុំមានថ្ងៃមួយជោគជ័យនឹងមកដល់ឆានវិញខ្ញុំប្រឹងខ្វាច់ជាឃើញនឹងមកគាត់ស្ដាប់ឲ្យទាំងអស់គ្នាបានដឹងហើយខ្ញុំសូមប្រាប់បងនឹងប្រឹងសំរេចឲ្យបានតស៊ូទាំងអស់ដើម្បីកលយានតក្តីសុខឲ្យអូនគ្រប់យ៉ាងបងហ៊ានធានាអូននឹងសុខសាន្តបងនឹងប្រឹងសំរេចឲ្យបានតស៊ូទាំងអស់ដើម្បីកលយានតក្តីសុខឲ្យអូនគ្រប់យ៉ាងបងហ៊ានធានាអូននឹងសុខសាន្តក៏ជាស្មងនឹងគ្នាចុះហេតុអ្វីមើលមកខ្ញុំមិនដូចមនុស្សគ្រប់គ្នាឬនឹងទីថាខ្ញុំជាថាឈឺក្តីស្នេហ៍ស្មោះអស់ពីដួងចិត្តចុះហេតុអ្វីលោកតាំងពីមករៀបបបិទទោះខ្ញុំបែបនេះតែខ្ញុំក៏មានគំនិតដែលសន្សំចិត្តទុកដាក់មិនមែនខ្ញុំមិនជាគិតមិនដូចអ្នកខ្លះធ្វើត្រឹមត្រូវតែមានជាតិវិញមិនបានឆ្កែតាមផ្លូវបានខ្លួនហើយដូចក៏ចាក់ចេញទៅមិនទទួលខុសត្រូវឲ្យរុកនាងសោកាជ្រោះស្រឡាញ់ហើយនេះក៏មកពងរត់យើងស្រឡាញ់គ្នាមិនមែនត្រឹម